ថ្មីសង្គ្រាមប្រាសាទក៏កេសូមជូនពុកម៉ែអើយបងប្អូនគ្រប់ជនប្រុសស្រីសាងអំពើល្អរៀងសាសច្ចៈខន្តីនៃចូលឆ្នាំ3ថ្ងៃដោយចិត្តប្រប្រៃជ្រះថ្លាសូមកាន់ចិត្តបុណ្យស្រទន់ទឹកចិត្តមេត្តាទៅណាមកណាញញឹមដោយចិត្តភក្តីទួខ្មែរដូចគ្នាឬក៏ជាតិសង្គមតៃរៀងសាដំឡៃពូចពងខ្មែរយើងថ្លៃធ្នូពេលធ្វើដំណើបើកបោចេះអង្គជាស្រីគុំប្រកាន់អីមុនក្រោយគុំដល់ដូចគ្នាសូមគោរពច្បាប់សុវត្ថិភាពត្រង់វេលាបើរំជួនជើងគ្នាសើចដឹងប្រសិនតែបងប្អូនបន់ដើមឆ្នាំថ្មីប្រុសស្រីជាស្រឡាញ់គ្នារួមសាមគ្គីសាមគ្គីកាពីស្រឡាញ់ទឹកដីស្រឡាញ់សន្តិភាពទើបមានគ្រប់សមវ័យវ័យសូមក្រានឆ្នាំថ្មីទទួលពរជ័យពីទេវតាពរជ័យពីទេវតា